សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយខ្ញុំបាទសាជាថ្មីនៅក្នុង Channel PinwEll បាទនៅក្នុងវីដេអូថ្មីនៅក្នុងថ្ងៃនេះខ្ញុំមានកម្មវិធីមួយចង់ណែនាំដល់គ្នាសម្រាប់កម្មវិធីនៅក្នុងថ្ងៃនេះគឺវាជាប្រភេទធនាគារវាដូចទៅនឹងវិញឬក៏ AFA ដែរបាទសម្រាប់កម្មវិធីមួយនេះនៅពេលដែលយើងចុចឈ្មោះដំបូងគឺយើងទទួលបានរហូតដល់500បន្ទុកដែលវាស្មើនឹង$5សម្រាប់500បន្ទុកឬក៏$5ហ្នឹងគឺយើងអាចធ្វើការបញ្ចូលកាតបានបញ្ចូលកាតទូរស័ព្ទបានភ្លាមៗហើយមួយទៀតនៅពេលដែលយើងធ្វើការណែនាំមិត្តភាពបន្តទៀតគឺយើងទទួលបាន200បន្ទុកដែលវាស្មើនឹង$2បាទខ្ញុំសូមបង្ហាញដល់គ្នាអំពីការចុចឈ្មោះលេងជាមួយកម្មវិធីមួយជាមួយនឹងកម្មវិធីមួយនេះសិនបាទដើម្បីនឹងចុចឈ្មោះលេងជាមួយកម្មវិធីមួយនេះបានគឺតម្រូវអ្នកធ្វើការចុចតាមរយៈ link បើសិនជាអ្នកទាំងអស់គ្នាអត់ចុចតាមរយៈ link ទេគឺអ្នកគ្នាអត់អាចចូលទៅបង្កើតនៅក្នុងការអត់អាចចូលទៅបង្កើតកម្មវិធីនឹងបានទេបាទគឺអ្នកគ្នាអាចចុចតាមរយៈ link មកនៅពេលដែលអ្នកធ្វើការកំពុងតែមើលវីដេអូរបស់ខ្ញុំឧទាហរណ៍ថាអ្នកនរគ្នាកំពុងតែមើលវីដេអូរបស់ខ្ញុំគឺសូមអ្នកគ្នាចុចចូលកន្លែងនេះមកចុចចូលកន្លែងសញ្ញាពុយនេះមកបន្ទាប់ពីអ្នកនរគ្នាចុចចូលនៅកន្លែងនេះគឺខ្ញុំនឹងធ្វើការដាក់ link មួយនៅខាងក្រោមនេះគឺអ្នកនរគ្នាចុចចូលតាមរយៈ link នេះមកគឺវានឹងចូលនាំអ្នកនរគ្នាទៅកាន់កន្លែងចុះឈ្មោះបាទបន្ទាប់ពីអ្នកនរគ្នាធ្វើការចុចតាមរយៈ link របស់ខ្ញុំមកគឺវានឹងចូលមកកាន់ជាទម្រង់បែបនេះសម្រាប់កន្លែងនេះគឺយើងធ្វើការបំពេញនៅលេខទូរស័ព្ទយើងធ្វើការបំពេញលេខទូរស័ព្ទរបស់យើងបាទខ្ញុំសូមបង្ហាញអ្នកគ្នានៅកន្លែងនេះផ្ទាល់តំណងដំបូងគឺតម្រូវយើងធ្វើការបំពេញនៅលេខទូរស័ព្ទរបស់យើងមកនេះយើងធ្វើការបំពេញលេខទូរស័ព្ទរបស់យើងចូលនៅកន្លោននេះមកបាទកន្លោននេះគឺយើងធ្វើការបំពេញនៅលេខទូរស័ព្ទហើយសម្រាប់កន្លោនមួយនេះសម្រាប់នៅកន្លែងនេះយើងយកលេខកូដពីកន្លែងនេះយកមកបំពេញនេះលេខកូដនៅកន្លែងនេះបាទសម្រាប់កន្លែងនេះណាគឺយើងយកលេខកូដដែលមាននៅក្នុងនេះយកមកបំពេញនៅក្នុងនេះបាទគឺយើងយកវាមកបំពេញនៅក្នុងនេះមកបន្ទាប់ពីយើងបានធ្វើការបំពេញនៅលេខកូដនៅកន្លែងហ្នឹងឲ្យបានត្រឹមត្រូវមកបន្ទាប់មកគឺយើងធ្វើការចុចពាក្យថាផ្ញើកូដគឺយើងចុចចូលនៅកន្លែងហ្នឹងមួយមកបន្ទាប់ពីយើងបានធ្វើការចុចពាក្យថាផ្ញើកូដគឺវានឹងចេញជាទម្រង់បែបនេះមួយទៀតគឺនៅកន្លែងនេះមានន័យថាយើងបានផ្ញើដល់ជោគជ័យហើយគឺក្រុមហ៊ុននឹងផ្ញើលេខកូដទៅកាន់លេខទូរស័ព្ទរបស់យើងដែលយើងបានធ្វើការភ្ជាប់ជាមួយនឹងបាទដែលយើងបានធ្វើការដាក់ចូលនៅក្នុងកន្លោនដែលយើងបានប្រាប់មិញបាទគឺក្រុមហ៊ុននឹងផ្ញើលេខកូដមកនៅកន្លែងនេះគឺអ្នកគ្រាន់តែយកលេខកូដនៅកន្លែងនេះយកវាមកបំពេញនៅក្នុងនេះមកគឺយើងបំពេញវានៅកន្លែងហ្នឹងមកបន្ទាប់ពីយើងបានធ្វើការបំពេញលេខទូរស័ព្ទហើយនឹងលេខកូដនេះលេខកូដដែលមាននៅក្នុងកន្លែងនេះហើយនឹងធ្វើការបំពេញលេខកូដដែលក្រុមហ៊ុនបានផ្ញើហើយគឺអ្នកអាចចុចចូលនៅកន្លែងនេះមួយទៀតបាទគឺតម្រូវយើងចុចចូលនៅកន្លែងនេះមកចុចកន្លែងពាក្យថាយល់ព្រមនៅកន្លែងនេះមួយមកបន្ទាប់ពីអ្នកនរគ្នាបានចុចចូលនៅកន្លែងនេះហើយគឺអ្នកគ្នាអាចចុចពាក្យថាទទួលយកការអញ្ជើញនៅកន្លែងនេះចុចចូលកន្លែងពាក្យថាទទួលយកការអញ្ជើញបន្ទាប់ពីយើងបានចុចពាក្យថាទទួលយកការអញ្ជើញវានឹងនាំអ្នកនរគ្នាចូលមកកាន់កន្លែងនេះគឺអ្នកគ្នាអាចធ្វើការចុចចូលនៅកន្លែងនេះមកដើម្បីចូលទៅ download នៅកម្មវិធី Prim បាទដែលកម្មវិធីមួយនេះគឺវាមានឈ្មោះថា Prim Mobile គឺអ្នកគ្នាអាចចុចចូលមកចុចពាក្យថាទាញយកកម្មវិធីបន្ទាប់ពីយើងចុចមកគឺវានឹងចូលមកកាន់ Play Store គឺយើងអាច download បានគឺដែលមានឈ្មោះថា Prim Bank គឺនឹងធ្វើការ install មកដើម្បីនឹង download លេងដើម្បីនឹងទទួលបាន$5ជាមួយកម្មវិធីមួយនេះបាទគឺវាជាប្រភេទធនាគារដូចដែលខ្ញុំបានប្រាប់អ្នកគ្នានៅដើមវីដេអូអញ្ចឹងបាទខ្ញុំសូមចាត់ឲ្យអ្នកគ្នាគឺទៅពីអ្នកនរគ្នាធ្វើការ download នៅកម្មវិធីនេះពេញហើយគឺអ្នកគ្នាអាចធ្វើការបន្ទាប់ពីអ្នកគ្នាបាន download នៅកម្មវិធីនេះពេញហើយគឺអ្នកគ្នាអាចបើកនៅកម្មវិធីនេះបានអ្នកគ្នាគ្រាន់តែចុចពាក្យថាបើកឬក៏អ្នកគ្នាអាចចុចចូលចុចចេញទៅក្រៅវិញដើម្បីនឹងបើកនៅកម្មវិធីនេះក៏បានដែរសម្រាប់ខ្ញុំគឺខ្ញុំចុចពាក្យថា open មកដើម្បីនឹងបើកនៅកម្មវិធីមួយនេះហើយនឹងធ្វើការចុះឈ្មោះជាមួយនឹងវាសម្រាប់ការចុះឈ្មោះបាទអូខេខ្ញុំសូមបង្ហាញនៅកន្លែងនេះសិនសម្រាប់ភាសាគឺអ្នកគ្នាអាចជ្រើសរើសយកភាសាអង់គ្លេសភាសាខ្មែរហើយនិងភាសាចិនបាទគឺយើងចុចយកភាសាខ្មែរមកសម្រាប់ខ្ញុំគឺខ្ញុំយកភាសាខ្មែរបន្ទាប់ពីយើងជ្រើសរើសយកភាសាហើយគឺអ្នកគ្នាអាចមើលនៅកន្លែងនេះសម្រាប់ខាងលើគឺមានន័យថាយើងបានបង្កើតគណនី print ហើយសម្រាប់ការបើកគណនីគឺយើងចុចចូលកន្លែងខាងក្រោមមកយើងចុចចូលកន្លែងក្រោមមកដើម្បីចូលដល់ចុះឈ្មោះលេខអ្នកគ្នាចុចចូលខាងក្រោមនេះមកបន្ទាប់មកគឺនៅកន្លែងនេះគឺជាការណែនាំរបស់វាបាទគឺជាការណែនាំរបស់ធនាគារ print ហ្នឹងគឺអ្នកគ្នាអាចមើលបានបាទបន្ទាប់មកគឺយើងចុចចូលនៅកន្លែងនេះមួយទៀតមកចុចចូលពាក្យថាជំហានបន្ទាប់យើងចុចចូលកន្លែងជំហានបន្ទាប់បន្ទាប់ពីយើងចុចចូលកន្លែងជំហានបន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការបំពេញនៅលេខទូរស័ព្ទដែលយើងបានចុះឈ្មោះមាញ់មកបំពេញលេខទូរស័ព្ទរបស់អ្នកគ្នានៅកន្លែងនេះមកបន្ទាប់មកនេះគឺយើងធ្វើការបំពេញនៅលេខទូរស័ព្ទហើយបន្ទាប់ពីយើងបានបំពេញនៅលេខទូរស័ព្ទរួចរាល់គឺចុចពាក្យថាបន្ទាប់មកគឺនៅកន្លែងនេះក្រុមហ៊ុននឹងផ្ញើលេខកូដចំនួន6ខ្ទង់ចូលមកកាន់លេខទូរស័ព្ទរបស់យើងគឺយើងគ្រាន់តែយកលេខកូដនេះយកលេខកូដ
ដែលក្រុមហ៊ុនបានផ្ញើនេះយកមកបំពេញនៅកន្លែងនេះមកបន្ទាប់ពីយើងបានធ្វើការបំពេញលេខកូដហើយគឺវានឹងលោតចូលមកកាន់កន្លែងនេះកន្លែងនេះគឺជាលក្ខខណ្ឌរបស់ធនាគារ print គឺអ្នកអាចចុចចូលកន្លែងនេះមកចុចចូលកន្លែងពាក្យថាខ្ញុំបានអាននឹងយកព្រមនឹងមួយមកបន្ទាប់ពីអ្នកបានចុចចូលនៅកន្លែងហ្នឹងហើយគឺអ្នកអាចចុចពាក្យថាចូលទៅកាន់ជំហានបន្ទាប់ឬក៏ជំហានបន្ទាប់នៅខាងក្រោមនេះបន្ទាប់ពីយើងចុចចូលនៅកន្លែងហ្នឹងមកនៅកន្លែងនេះគឺយើងធ្វើការតម្រូវយើងមានតញ្ញាណប័ណ្ណគឺយើងត្រូវការបើក account ដោយការប្រើអត្តសញ្ញាណប័ណ្ណទៅយើងអាចបើក account ធនាគារនឹងបានអូខេបន្ទាប់ពីអ្នកយល់ឃើញនៅកន្លែងនេះហើយគឺអ្នកអាចចុចពាក្យថាបន្តនៅកន្លែងនេះឬក៏អូខេខ្ញុំរួចរាល់មកបន្តមកនៅកន្លែងនេះគឺអ្នកគ្រាន់តែចុចចូលកន្លែងពាក្យថា allow នៅកន្លែងនេះមកហើយអ្នកចុចចូលនៅកន្លែងដដែលទៀតមកបន្តមកនៅកន្លែងនេះគឺយើងធ្វើការថតអត្តសញ្ញាណប័ណ្ណរបស់យើងគឺយើងយកអត្តសញ្ញាណប័ណ្ណរបស់យើងមកគឺយើងថតនៅខាងមុខបាទគឺយើងថតអត្តសញ្ញាណប័ណ្ណរបស់យើងថតនៅខាងមុខមកគឺយើងថតវាមកឲ្យច្បាស់មកគឺអ្នកអាចមើលនៅកន្លែងនេះបាននេះគឺជាការណែនាំរបស់គេគឺអ្នកអាចអានមើលនៅកន្លែងហ្នឹងបានបន្ទាប់ពីអ្នកចុចថតហើយគឺវានឹងចូលមកកាន់កន្លែងនេះគឺវានឹងមាននៅកន្លែងនេះគឺវា scan របស់យើងនេះគឺវាមានឈ្មោះរបស់យើងថ្ងៃខែឆ្នាំកំណើតរបស់យើងគឺវា scan តោបាទបន្ទាប់ពីអ្នកឃើញនៅកន្លែងហ្នឹងហើយគឺអ្នកអាចចុចពាក្យថាបន្ទាប់បាទពាក្យថាបន្ទាប់ឬក៏យល់ព្រមបន្ទាប់មកនៅកន្លែងនេះគឺតម្រូវយើងធ្វើការ scan នៅមុខរបស់យើងបាទគឺយើង scan នៅផ្ទៃមុខរបស់យើងនៅខាងមុខហ្នឹងយើងកាន់ទូរស័ព្ទប្រឈមមកហើយយើង scan នៅចំមុខរបស់យើងមកគឺអ្នកអាននៅការណែនាំរបស់គេបាននៅកន្លែងនេះបាទគឺអ្នកអាននៅកន្លែងការណែនាំរបស់គេមកបន្ទាប់ពីអ្នកបាន scan មុខរួចរាល់អស់ហើយគឺវានឹងចូលមកកាន់កន្លែងមួយទៀតបាទគឺវានឹងចូលមកកាន់កន្លែងនេះសម្រាប់កន្លែងនេះគឺយើងអាចជ្រើសរើសយកសំទោសអ្នកគឺយើងអាចបើកនៅ account ជាប្រភេទលុយដុល្លារក៏បានជាប្រភេទលុយរៀលខ្មែរក៏បានដែរបន្ទាប់មកគឺអ្នកអាចចុចចូលនៅកន្លែងនេះគឺកន្លែងប្រភេទប្រាក់ចំណូលរបស់យើងគឺអ្នកអាចដាក់ចាប់ពី$100រហូតដល់$500ក៏បានហើយសម្រាប់កន្លែងនេះគឺអ្នកអាចធ្វើការបំពេញនៅខេត្តឬក៏ក្រុងរបស់អ្នកមកឧទាហរណ៍ថាខ្ញុំនៅក្រុងសៀមរាបអញ្ចឹងគឺខ្ញុំដាក់ក្រុងសៀមរាបហើយកន្លែងស្រុកនេះគឺយើងធ្វើការបំពេញនៅស្រុករបស់យើងមកដូចខ្ញុំអញ្ចឹងនៅក្រុងសៀមរាបខ្ញុំនៅស្រុកសូននិគមគឺខ្ញុំធ្វើការបំពេញនៅស្រុកសូននិគមហើយយើងបំពេញឃុំហើយបំពេញភូមិហើយចម្លែកកន្លែងផ្លូវហ្នឹងគឺយើងអត់បាញ់ដាក់ក៏បានដែរបន្ទាប់មកគឺយើងចុចពាក្យថាជំហានបន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការចុចពាក្យថាអូខេខ្ញុំរួចរាល់មកបាទនៅកន្លែងនេះគឺយើងធ្វើការបំពេញនៅឈ្មោះរបស់យើងមកបន្ទាប់ពីយើងបានបំពេញឈ្មោះរបស់យើងហើយគឺយើងចុចពាក្យថាជំហានបន្ទាប់បាទយើងចុចពាក្យថាជំហានបន្ទាប់ទៀតមកនៅខាងក្រោមដែលមានអក្សរ Q ហ្នឹងបន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការបង្កើតលេខកូដវាដូចទៅនឹងវិញឬក៏ AV ដែរសម្រាប់ AV ឬក៏វិញគឺវាតម្រូវយើងធ្វើការបង្កើត PIN code គឺចំនួនតែ4ខ្ទង់ទេប៉ុន្តែនៅធនាគារ Print នេះគឺយើងត្រូវតម្រូវយើងធ្វើការបង្កើតលេខកូដចំនួនរហូតដល់6ខ្ទង់គឺអ្នកនរគ្នាធ្វើការបង្កើតចំនួន2ដងមកបង្កើតលើកទី1មកហើយចុចម្ដងទៀតដើម្បីបញ្ជាក់វាបាទបន្ទាប់ពីយើងបានបង្កើតនៅធនាគារ Print របស់យើងហើយគឺអ្នកនរគ្នាឃើញសញ្ញាគ្រីសរបស់យើងនៅកន្លែងនេះហើយគឺមានន័យថាយើងទទួលបានជោគជ័យហើយបាទបន្ទាប់មកគឺយើងចុចពាក្យថាចាប់ផ្ដើមសេវាកម្មចុចចូលនៅកន្លែងនេះមកចុចចូលកន្លែងពាក្យថាចាប់ផ្ដើមសេវាកម្មធនាគារបន្ទាប់មកគឺនៅកន្លែងនេះគឺអ្នកគ្នាអាចធ្វើការចុចពាក្យថារំលងឬក៏អ្នកគ្នាចង់ធ្វើការបើកនៅកន្លែងកញ្ចោតណាយឬក៏ហៅថា scan ហ្នឹងបានសម្រាប់ខ្ញុំក៏ខ្ញុំអត់ប្រើនៅកន្លែងហ្នឹងទេគឺខ្ញុំចុចពាក្យថារំលងបន្ទាប់មកគឺនៅកន្លែងនេះគឺជាការណែនាំរបស់គេគឺអ្នកគ្នាអាចមើលបានគឺខ្ញុំសូមរំលងវានៅកន្លែងនេះបន្ទាប់មកគឺអ្នកធ្វើការរងចាំវាសិនមករងចាំវា2នាទី3នាទីឬក៏រហូតដល់10នាទីបន្ទាប់មកគឺក្រុមហ៊ុននឹងផ្ញើចំនួន500បន្ទុកបាទគឺវាស្មើនឹង$5ចូលមកកាន់គណនីរបស់យើងផ្ទាល់អូខេខ្ញុំសូមបង្ហាញអ្នកគ្នានៅក្នុងកម្មវិធី print នឹងតម្រងសំទោសអ្នកគ្នាគឺជាប្រភេទធនាគារ print បាទខ្ញុំសូមបើកនៅកម្មវិធីនឹងតម្រងដោយសារតែមាញ់គឺជា screenshot ដែលខ្ញុំបានថតសម្រាប់បង្ហាញអ្នកគ្នាអំពីការចុះឈ្មោះលេងជាមួយកម្មវិធីមួយនេះបាទតែកម្មវិធីមួយនេះគឺវាមានឈ្មោះថា print mobile bank បាទដើម្បីនឹងមើលចំនួនបន្ទុករបស់យើងបានគឺអ្នកគ្នាចុចចូលនៅកន្លែងនេះ
จะโจเปลี่ยนทำมันแทมมอนนักหลายนี่ดับไปโจตัวมือบรรทุกระบายเยอะพอต่อมาในกระไรนี่คือยังฝึกการมาเป็นเลโก้ระบายเยอะมั้งโอเคยังสมบังเป็นเลโก้อันยังมันมาเกิดจำนวนผมมือตัวพอต่อมาคือเวลาโจมาการกระไรนี่ดับไปดังมือบรรทุกระบายเยอะปานคือในจะโจนักหลายนี่จะโจกลายเป็นทางของเวิร์นจะโจนักหลายนี่มั้งมันตัวปีในรักในฝึกการจะโจนักหลายนี่มั้งคือในเนี่ยออกเนี่ยนักเคยนักหลายนี่ให้คือยังตัวบานปรามโรยบรรทุกบานได้ปรามโรยบรรทุกนั่นคือวิศวนักปรามลานี่จะชมดบองคือยังตัวบานปรามโรยบรรทุกจำนายปีโรยบรรทุกนี่คือมันปีการในหน่วยเพียสำหรับการประโยชน์งานคือเว็บประโยชน์การมันเป็นบุคคลเนี่ยเราให้อาจจะเมื่อหลากหลายนิมานคือยำบานประโยชน์การโรยมาลองให้คือยำเป็นโจจำนวนมวยละลาคือจะการสายขาดในมันประโยชน์สามัญอะไรคือยำรกมันมาเปิลพอยมันแถมได้ไปสมันปรามละบานสมต้นแบบนี้บานคือไปสมันดับละโอเคอะไรยำส้มมาให้เนี่ยดอกนี่ปีการจะชมเลยบานสมต้นแบบนี้บานอะไรยำส้มมาให้นักเรียนปีการไปโจการตุสามมาน้องดับไปหนึ่งไปโจการตุสามบ้านคือที่อาจจะโจหลากหลายนี่มั้งจะโจหลายเป็นทักตัวตรวจการตัวตรวจในมั้งดับไปโจเดินไปโจการตุสามจะโจไปเลยเวียงมวยมั้งพอต่อมาก็นักหลายนี่คือเวียงมีเสวาการจิตรานในนักเรียนอ่านมือบ้านสำหรับยังคือยังฝึกการไปโจจากการตุสามยังตำเรายังฝึกยังจองไปโจจากการตุสามนักเรียนอาจจะโจหลากหลายนี่แต่เป็นเปียทาตุสามไหนคือนักเรียนจะโจหลากหลายนี่มวยมั้งพอต่อมาหนักหลายนี้คือยังฝึกการมาเป็นอะไรจะสร้างรอยเยอะสำหรับเราจะทราบแต่ยังมันจวบให้คือเวียนเมียนหนักหลายนี้พอต่อปียังมันฝึกการมาเป็นอะไรจะทราบให้คือยังบำเพ็ญจำนวนลุยมั้งอุทธรณ์ทางยำจองไปโจการมวยหลายจังยำเกินแต่จะเซเลงมวยหลายมั้งต่อปียังมันเซเลงมวยหลายนักให้คือนักอาจจะโจกหลายเปียทาจำเห็นมันตอบหนักหลายนี้มันสมต้นอย่างนี้คือจะไปทำมันโจลุยแล้วนี่มันต่อปียังจะโจไปทำมันโจลุยอะไรนี่คือเป็นโจดกันกลายมวยเตียนสมามกลายนี่คือยังฝึกการมาเป็นพอยระบายเยอะมั้งยำส้มประโจการมวยละคือในขั้นจะเซเลยมาโรยพอยมั้งคือวิสมาหนึ่งมวยละเพราะฉะนั้นจะจงประโจการปรามละคือในขั้นเซปรามโรยพอยคือยังวิสมาหนึ่งปรามโรยละเอาสมตัวนี้เนี่ยคือวิสมาหนึ่งปรามละจากการตัวสามสำหรับย้ำคือยำมันประโจการตัวสามคือมวยละคือยำตัวบานจกใจคือประโจบานมาโรยไปโรยเนี่ยหรอกเนี้ยมาคือมวยเตี้ยยำส้มมาให้นะคือในกระจายพิธาจำเห็นต่อมาคือในการประโยชน์การตัวสามบ้านไหนโอเคยำส้มมันต่อแต่กระไรมวยเตี้ยยำส้มใจมั้งสำหรับการประโยชน์งานตัวสามคือวิเมนตำแหน่งไหนมวยเตี้ยบัดซันจะเนี่ยเราเนี่ยจังเราประตูมันแถมเตี้ยคือในการจะโจกหลายนี่มอดใบนึงโจกันกลายลิงมวยดับบันเซียไอ้หมดเพชรเอาไปยืนจอชัวจะโจนักหลายนี่มั้งพอต่อมาคือเนี่ยท่านเคยนักหลายนี่ให้คือในการโอเบียมั้งยังโยกเป็ดทากาเป็ดทานในนามเพียนี้จะเป็ดทานในนามดำหมดเพียเนื้อกลายนี่เมาส์ดำใบนักโจในนามเพียคือในการจะโจไปเลยเบียมวยต่อมาคือในฝึกการลงจำไปสั่นเมาส์คือในที่อาจะโจนักหลายนี่เมาส์ดำใบนักฝึกการในนามเพียบรรทอเทียจะโจนักหลายนี้ไฮเซียลิงแต่ในที่จองในนามนี้โจตะกะเทเลกรามโจตะการเมสเซนเจอร์หรือก็โจตะการการทีมเซนเจ็ดเมาส์ดำใบหมดเพียบรรทอในที่จอชัวจะชมเลยจมันการที่มันนี้คือเนี่ยออกเนี่ยตัวบานปีละฟรีจมันการที่มันนี้มาหยับโซมบางhai nhạc thiênนักหลายนี้มาสมจำติ๊กเนี่ยนักที่อันเมื่อนักหลายนี้มันคือสมาชิกทำไมคือยังตัวบานปรามละฟรีให้เราไปยังในนามเพียเอาเกิดบานจอชมัวจกใจคือยังตัวบานปีละฟรีตัวแต่กอดบานจอชมัวโดยเยอะตัวบานจกใจเติบยังตัวบานปีละจะเบิ่งจมวยนักการที่มันนี้บานสำหรับการที่มันนี้คือยังสมบางhaiแต่ปนังไงบานในวิดีโอน้อยยำลงบางhaiอยากให้นักการที่เส้นเตี้ยแต่ยังไอเราลุยจมวยเวียดบานคอมเพล็ก